និយាយទៅនៅតែស្រឡាញ់អញ្ចឹងបើសិនជាមានផលិតកោក៏ដូចជាផលិតកម្មនៅតែឲ្យតម្លៃនេះខ្ញុំមិនប្រកាន់ទូអីបងប្អូនឲ្យថាតម្លៃកិត្តិយសណាមួយដែលនេះខ្ញុំជាសិល្បករឬថាកើតឥឡូវចូលរៀនច្បងអ្នកគាំទ្រនិងអ្នកស្នេហាវិស័យសិល្បៈច្បាស់ជាមិនទាន់ភ្លេចទេសម្រាប់តារាសម្ដែងដ៏ស្រស់ស្អាតហៀអ្នកនាងកែវពេជ្រពិសីដែលជាតារាសម្ដែងស្រីល្បីឈ្មោះនាទសវត្សរ៍ឆ្នាំ90តែអ្នកនាងត្រូវបង្ខំចិត្តបន្សុតខ្លួនឆ្ងាយពីអាជីពដែលខ្លួនស្រឡាញ់ព្រោះតែមានមុខរបរសម្អាងការដែលទទួលបានការគាំទ្រច្រើននិងមានគ្រួសារដែលត្រូវការនាងមើលថែឲ្យបានដិតដល់ផងនោះក្រោយមកតារាសម្ដែងផ្នែកកំសត់និងទឹកផ្នែកយើងក៏បានប្រឡូកក្នុងវិស័យអនឡាញទៀតជោគជ័យទៀតធ្វើឲ្យនាងមិនមានពេលវេលាគ្រប់គ្រាន់ក្នុងការប្រឡូកសិល្បៈសោះតែម្ដងតែក្រោយពីជោគជ័យខ្លាំងនិងមានក្រុមការងារជួយសម្រួលហើយខាងគ្រួសារក៏មានការស្រស់ស្រួលគ្នាផងនោះក្នុងពេលនេះអ្នកនាងកាពេជ្រពិសីបានសម្រេចចិត្តចូលសិល្បៈវិញហើយទោះជាឲ្យសម្ដែងក្នុងតួអង្គអ្វីក៏បានតែសូមឲ្យស័ក្តិសមនឹងកេរ្តិ៍ឈ្មោះដែលអ្នកនាងមានតែប៉ុណ្ណោះក្នុងនោះអ្នកនាងកែវពេជ្រពិសីបានផ្ដល់កិច្ចសម្ភារបែបនេះថាចាដោយសារមានគ្រួសារក៏ដូចជាមាន business ជាច្រើនដែរចាពីរបីដែរដែលត្រូវដូចថាត្រូវគ្រប់គ្រងអញ្ចឹងណាចាចាបានម្នាក់ហើយចាតាមបានមួយចាដំណើរការធម្មតាចាធម្មតាគាត់ថាយើងបន្ថែមមុខរបរថ្មីដូចជាលក់អនឡាញអញ្ចឹងណាចាលក់ផលិតផលជាមួយនឹងផលិតផលកូរ៉េសុទ្ធ 100% ចាហើយក៏មានសាឡនដែរចាចាចាសម្រាប់ខ្ញុំគឺនៅតែដូចថាបេះដូងអ្នកសិល្បៈអញ្ចឹងនៅតែស្រឡាញ់រហូតបងប្អូនចាហើយតែតែបងប្អូនទទួលថាចង់ឲ្យនាងខ្ញុំចង់ឃើញខ្សែភាពយន្តដែលនាងខ្ញុំសម្ដែងទៀតចាគឺអត់ដែរដល់ថាបដិសេធទេបងប្អូនដោយសារមមាញឹកខ្លាំងពេកចាហើយនិយាយទៅនៅតែស្រឡាញ់អញ្ចឹងបើសិនជាមានផលិតកោក៏ដូចជាផលិតកម្មនៅតែឲ្យតម្លៃនាងខ្ញុំមិនប្រកាន់ទូអីទេបងប្អូនឲ្យថាតម្លៃកិត្តិយសណាមួយដែលនាងខ្ញុំជាសិល្បករឬថាកើតឥឡូវចូលរៀនច្បងចាជាដូចថារៀងរៀនច្បងដែរបងប្អូនចាអញ្ចឹងស្រេចលើដូចថាឲ្យតែផលិតកោផលិតកម្មនៅតែឲ្យតម្លៃនាងខ្ញុំនៅតែស្រឡាញ់នៅតែដូចថាផ្ដោតជាការដូចថាថតចាចង់ផ្លាស់ប្ដូរ style ដែរបងប្អូនចង់ផ្លាស់ប្ដូរ style ផ្សេងផ្សេងដើម្បីជាចំណីចាក់ខោផ្លែៗជូនដល់ទស្សនិកជនក៏ជា fan fan ទាំងអស់ដែលតែងតែរង់ចាំតន្ទឹងមើលការសម្ដែងថ្មីថ្មីរបស់នាងខ្ញុំចាដែរផងដែរចាបាទសូមសួរសួរចាប់ដើមមួយដែរចាចាបាននាងខ្ញុំអត់ប្រកាន់ទេបងប្អូនព្រួយតែសិល្បៈចាហើយឥឡូវនេះយើងចង់និយាយថាយើងមិនមែន7 8 10ទៀតដែរអញ្ចឹងឲ្យតែថាសាច់រឿងហ្នឹងដូចថាវាមានលក្ខណៈមួយដែលថាផ្ដល់កិត្តិយសសម្រាប់នាងខ្ញុំគឺនៅតែសម្ដែងអញ្ចឹងមិនថាទួម្ដាយទួបងទួអីទេចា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 
ចានិយាយទៅទទួលទាំងអស់ទទួលទាំងអស់ចាទទួលទាំងអស់បងចាព្រោះថាយើងអត់ថាជាការងារសិល្បៈគ្រប់រូបភាពគ្រប់ទម្រង់ទាំងអស់ចាគឺនាងខ្ញុំស្រឡាញ់ចាទាំងការងារសប្បុរសធម៌ដូចថាយើងការងាររកកម្រៃខ្លះក៏ដូចជាការងារសប្បុរសជនដែលនាងខ្ញុំអាចចូលរួមចំណែកបានចាផ្នែកណាមួយដែលជាផ្នែកសិល្បៈគឺនាងខ្ញុំនឹងលះបង់ពេលវេលានិងកម្លាំងកាយចិត្តទាំងអស់ចាព្រោះថាបេះដូងអ្នកសិល្បៈមិនថានៅស្រុកខ្មែរឬក៏ទៅដល់ជើងមេជើងមុងណាបងប្អូនគឺនៅតែបេះដូងអ្នកសិល្បៈអញ្ចឹងចារឿងមានអ្វីដែលអាចចែករំលែកក៏ដូចជាជួយបានសង្គមខ្លះយើងដូចថាជាសេដ្ឋកិច្ចខ្លះចាគឺថាចូលរួមទាំងអស់ចាចាជួយចុងក្រោយនេះខ្ញុំសូមផ្ដល់ផ្ញើដល់ផលិតករចិនចាស់ផលិតករដូចថាពីមុនណាក៏ដូចជាផលិតករសម័យថ្មីចាចំនួនបច្ចុប្បន្ននេះចាគឺថានេះខ្ញុំប្រកាន់ទេឲ្យតែថាបងប្អូនគិតថាស័ក្តិសមនឹងតួអង្គណាដែលបងប្អូនអាចចង់តំណាក់តំណងចាថតជាខ្សែភាពយន្តជា sport ជាចាជាផលិតផលអីផ្សេងផ្សេងគឺនាងខ្ញុំរីករាយស្វាគមន៍ចាទាំងអស់តែម្ដងចាហើយក៏សូមផ្ដល់ផ្ញើទៅ fan ចាគ្រប់បណ្ដាប្រទេសចាទាំងអស់ដែលតែងតែនិយមនិងគាំទ្រចារួមនេះខ្ញុំផ្ទាល់ក៏ដូចជាសិល្បករសិល្បករនីចាហើយសូមបន្តការគាំទ្រសិល្បករចំនួនថ្មីផងដែរចាឲ្យគាត់បានមានឱកាសទៅសម្ដែងនៅប្រទេសគេអញ្ចឹងណាបងប្អូនចាអញ្ចឹងចូលរួមគាំទ្រទាំងអស់គ្នាដើម្បីខ្មែរជួយខ្មែរដើម្បីប្រទេសជាតិចាគេស្គាល់ពិភពលោកស្គាល់ថាប្រទេសកម្ពុជាចាអរគុណចាចាអរគុណ